ប្រធានាធិបតីលោកហ៊ុនសែនបានអញ្ជើញចូលរួមក្នុងព្រឹត្តិការណ៍ថ្នាក់ដឹកនាំរបស់វេទិកាភាពងាយរងគ្រោះនៃអាកាសធាតុតាមប្រព័ន្ធវីដេអូ សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាអញ្ជើញចូលរួមក្នុងព្រឹត្តិការណ៍ថ្នាក់ដឹកនាំរបស់វេទិកាភាពងាយរងគ្រោះនៃអាកាសធាតុដែលប្រព្រឹត្តទៅតាមប្រព័ន្ធវីដេអូកាលពីរាត្រីថ្ងៃទី7ខែតុលាឆ្នាំ2020ស្របពេលសម័យប្រជុំលើកទី73នៃមហាសន្និបាតអង្គការសហប្រជាជាតិ ការអញ្ជើញចូលរួមរបស់សម្តេចតេជោនាយករដ្ឋមន្ត្រីតបតាមការអញ្ជើញរបស់លោកជឹមទៀវសេកហាស៊ីណានាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋប្រជាមានិតបង់ក្លាដេសនិងជាប្រធានវេទិកាភាពងាយរងគ្រោះនៃអាកាសធាតុ CVF នៅក្នុងបទអន្តរកម្មផ្សាយបន្តផ្ទាល់នៅក្នុងវេទិកាដ៏មានសារៈសំខាន់នោះលោកជឹមទៀវសេកហាស៊ីណាប្រធានវេទិកាភាពងាយរងគ្រោះអាកាសធាតុ CVF និងជានាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋប្រជាមានិតបង់ក្លាដេស ឯកឧត្តមអង្គតូនីញ៉ូ Guterres អគ្គលេខាធិការអង្គការសហប្រជាជាតិ ឯកឧត្តម Ban Ki-moon ប្រធានវិទ្យាស្ថានអភិវឌ្ឍបៃតង ឯកឧត្តម David Kabu ប្រធានាធិបតី Marshall Island ឯកឧត្តម Sally Voxede ប្រធានាធិបតី SOP ឯកឧត្តម Evan Duque Márquez ប្រធានាធិបតី កូឡុំប៊ី ឯកឧត្តម Mia Amor Boli នាយករដ្ឋមន្ត្រី Barbados បានលើកឡើងអំពីផលប៉ះពាល់ធ្ងន់ធ្ងរនៃការប្រែប្រួលអាកាសធាតុលើការអភិវឌ្ឍសេដ្ឋកិច្ចសង្គមនិងសន្តិសុខក្នុងតំបន់ក៏ដោយពិភពលោកនិងគូបញ្ជាអំពីកិច្ចខិតខំប្រឹងប្រែងនិងការរួមចំណែករបស់ពិភពលោកលើបញ្ហាប្រែប្រួលអាកាសធាតុ ដែលឆ្លុះបញ្ចាំងតាមរយៈការដាក់បញ្ចូលវិធានការកាត់បន្ថយផលប៉ះពាល់ទៅក្នុងគុណនយោបាយអភិវឌ្ឍជាតិដំណើរការទៅមុខយ៉ាងឆាប់រហ័សនៅទូទាំងពិភពលោកនៃក្របខ័ណ្ឌគតិយុត្តនិងបច្ចេកទេសសម្រាប់កម្មវិធីសកម្មភាពកាត់បន្ថយការបំភាយឧស្ម័នផ្ទះកញ្ចក់ដែលកើតឡើងដោយសារការកាប់បំផ្លាញនិងការសឹករិចរិលនៃព្រៃឈើបូក Red Plus និងការផ្តល់ទុនពេលវេលានៅរបាយការណ៍បច្ចុប្បន្នភាពស្តីពីការចូលរួមចំណែករបស់ជាតិក្នុងការអនុវត្តអនុសញ្ញាក្របខ័ណ្ឌអង្គការសហប្រជាជាតិស្តីពីការប្រែប្រួលអាកាសធាតុ NDC updates that UNFCCC ដោយគ្នានឹងបណ្ដាមេដឹកនាំពិភពលោកដែលមានវត្តមានអញ្ជើញចូលរួមនៅក្នុងវេទិកាដ៏មានសារៈសំខាន់នោះ សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាអញ្ជើញថ្លែងសន្ទរកថាគន្លឹះទៅកាន់បណ្ដាមេដឹកនាំពិភពលោកនៃវេទិកាភាពងាយរងគ្រោះនៃអាកាសធាតុក្នុងខ្លឹមសារទាំងស្រុងដូចតទៅលោកជំទាវទីយោរដ្ឋមន្ត្រីសេកហាស៊ីណាហើយឯកឧត្តមលោកជំទាវអស់លោកស្រីថ្ងៃនេះគឺមានក្តីសោមនស្សជាណែ ដែលបានចូលរួមដោយផ្ទាល់នៅក្នុងវេទិកាភាពងាយរងគ្រោះនៃអាកាសធាតុដែលមានសារៈសំខាន់តាមប្រព័ន្ធវីដេអូឡាញឆ្នាំ2020នេះគឺជាពេលវេលាដ៏លំបាកសម្រាប់ការអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមដោយសារការរាតត្បាតនៃ COVID-19បាននិងកំពុងបង្កផលប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់សង្គមនិងសេដ្ឋកិច្ចនិងភាពមិនប្រកបប្រជា ចំពោះការអភិវឌ្ឍទូទៅទាំងក្នុងពេលបច្ចុប្បន្ននិងអនាគតជាការពិតណាស់ដូចគ្នានឹងជំងឺ COVID-19 ការប្រែប្រួលអាកាសធាតុជាបញ្ហាដ៏គួរឲ្យបារម្ភមួយទៀតដែលនឹងបង្កផលពិបាកនិងជាឥទ្ធិពលអវិជ្ជមានធ្ងន់ធ្ងរពិបាកនឹងតាមប្រមាណបានទៅលើសង្គមសេដ្ឋកិច្ចនិងសន្តិសុខតំបន់និងពិភពលោក ក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះក្រុមមហន្តរាយដែលបានកើតឡើងជាបន្តបន្ទាប់ជុំវិញពិភពលោកមានសភាពធ្ងន់ធ្ងរនិងប្រព័ន្ធលភាពកាន់តែញឹកញាប់លើសពីអ្វីដែលយើងធ្លាប់ជួបប្រទះកន្លងមកក្នុងបរិបទនេះទោះបីជាយើងមានភាពចាំបាច់ក្នុងការបង្រ្កាបទិសដៅអធិភាពគោលនយោបាយនិងធនធានដើម្បីប្រយុទ្ធប្រឆាំងនឹង COVID-19 យើងទាំងអស់គ្នាក៏បីខិតខំផ្តល់អាទិភាពនិងធានាបាននូវនិរន្តរភាពនៃការអនុវត្តវិធានការដោះស្រាយនិងទប់ទល់ការប្រែប្រួលអាកាសធាតុដែលជារបៀបវារៈស្នូលមួយសម្រាប់ការអភិវឌ្ឍសេដ្ឋកិច្ចសង្គមជាតិយើងប្រកបដោយចីរភាពឯកឧត្តមលោកជំទាវលោកដូចស្រី
ប្រិយមិត្តទូរទស្សនិកជនជាទីគោរពក្នុងឱកាសនៃការអញ្ជើញទៅកាន់ខេត្តកោះកុងសម្ដេចពេជ័យសេនាធិបតីឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងការពារជាតិបានមានប្រសាសន៍ថាសម្ដេចនឹងពន្លឿនការងារដោះស្រាយកាត់ខ្វៀលដីជូនដល់ប្រជាពលរដ្ឋចំនួន 26,000 គ្រួសារនៅក្នុងខេត្តកោះកុងឲ្យបានឆាប់រហ័ស សម្ដេចនឹងពន្លឿនការងារដោះស្រាយកាត់ខ្វៀលដីជូនដល់ប្រជាពលរដ្ឋចំនួន 26,000 គ្រួសារនៅក្នុងខេត្តកោះកុងឲ្យបានឆាប់រហ័ស សម្ដេចពេជ័យសេនាធិបតីឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងការពារជាតិបានលើកឡើងថាសម្ដេចនឹងពន្លឿនធ្វើយ៉ាងណាដោះស្រាយកាត់ខ្វៀលដីឃ្លីក្នុងតំបន់ការពារដែលប្រជាពលរដ្ឋកំពុងរស់នៅអាស្រ័យផលចំនួន 26,000 គ្រួសារឲ
ខណៈប្រជាពលរដ្ឋចំនួន 26,000 គ្រួសារកំពុងមានតម្រូវការនិងទទូចស្នើសុំឲ្យមានការដោះស្រាយវិបត្តិបញ្ហាដីធ្លីដែលងាយរងផលប៉ះពាល់ពីភាពមិនទទួលបានស្របច្បាប់ព្រោះតែជាតំបន់ការពារធម្មជាតិក្នុងក្រុងចំនួន1និងក្នុងស្រុកចំនួន6ក្នុងខេត្តកោះកុងសម្ដេចពិជ័យសេនាក្រុមការងារចុះជួយមូលដ្ឋានខេត្តនិងរដ្ឋបាលខេត្តកំពុងតែផ្ទៀងផ្ទាត់កំណត់ផ្ទៃដីធ្លីដែលនឹងត្រូវឆ្លៀលហើយនៅក្នុងកិច្ចប្រជុំបូកសរុបលទ្ធផលការងារត្រីមាសទី3ឆ្នាំ2020របស់ក្រុមការងាររាជរដ្ឋាភិបាលចុះជួយមូលដ្ឋានខេត្តកោះកុងកាលពីល្ងាចថ្ងៃទី7ខែតុលាឆ្នាំ2020សម្ដេចពិជ័យសេនាធិបតីឧបនាយករដ្ឋមន្ត្រីបានថ្លែងថាគណៈកម្មការពិនិត្យនិងវាស់វែងកំណត់ទំហំដីធ្លីនៅក្នុងខេត្តបានពិនិត្យផ្ទៀងផ្ទាត់ចុងក្រោយពីទិន្នន័យដែលនឹងត្រូវកាត់ឆ្លៀលដីធ្លីជូនប្រជាពលរដ្ឋមុននឹងដាក់ជូនអន្តរក្រសួងក៏ដូចជាប្រមុខរាជរដ្ឋាភិបាលសម្រេចបន្តឲ្យចេញជាផ្លូវច្បាប់ពេញលិញមួយជូនដល់ប្រជាពលរដ្ឋរស់នៅពិតប្រាកដជាក់ស្ដែងក៏ប៉ុន្តែយ៉ាងណាសម្ដេចពិជ័យសេនាមិនទាន់បានបង្ហាញពីតួលេខទំហំផ្ទៃដីពិតប្រាកដដែលនឹងសុំកាត់ឆ្លៀលនោះទេតែតន្តនឹងផែនការត្រៀមកាត់ឆ្លៀលដីធ្លីជូនប្រជាពលរដ្ឋពីតំបន់ការពារអភិរក្សនេះក្រុមអភិបាលក្រុងនិងស្រុកនៅក្នុងខេត្តកោះកុងសុទ្ធតែបានលើកឡើងអំពីតម្រូវការចង់បាននូវភាពស្របច្បាប់លើការកាន់កាប់អចលនទ្រព្យដីធ្លីរបស់ប្រជាពលរដ្ឋដែលកំពុងរស់នៅអាស្រ័យផលដាំដំណាំកសិកម្មសពថ្ងៃគ្រាដែលពួកគាត់រស់នៅយូរឆ្នាំមកហើយទាំងទីលំនៅនិងដីស្រែរបស់ប្រជាពលរដ្ឋបច្ចុប្បន្នគឺហុំព័ទ្ធនៅក្នុងអនុក្រឹត្យជាតំបន់ការពារអភិរក្សធនធានធម្មជាតិក្រសួងឧស្សាហកម្មនិងអង្គការ UNIDO រៀបចំពិធីប្រគល់ទទួលសៀវភៅឯកសារផ្សព្វផ្សាយណែនាំបច្ចេកទេសសម្រាប់ស្ដារអាជីវកម្មឡើងវិញជាការឆ្លើយតបទៅនឹងវិបត្តិ COVID-19 និងដើម្បីជួយដល់វិស័យឯកជនងើបឡើងវិញឲ្យប្រសើរអង្គការសហប្រជាជាតិដើម្បីអភិវឌ្ឍឧស្សាហកម្ម UNIDO បានរៀបចំនិងបោះពុម្ពសៀវភៅផ្សព្វផ្សាយគោលការណ៍ណែនាំបច្ចេកទេសសម្រាប់ផ្លូវឆ្ពោះទៅនិរន្តរភាពអាជីវកម្មដើម្បីទទួលបានសៀវភៅគោលការណ៍ណែនាំបច្ចេកទេសនេះនៅព្រឹកថ្ងៃទី8ខែតុលាឆ្នាំ2020មានរៀបចំពិធីប្រគល់ទទួលសៀវភៅផ្សព្វផ្សាយគោលការណ៍ណែនាំបច្ចេកទេសសម្រាប់ការស្ដារអាជីវកម្មឡើងវិញរបស់សហគ្រាសធនាគារមីក្រូតូចនិងមធ្យមនៅកម្ពុជាក្រុមប្រឹក្សាដីភាពឯកឧត្តមគតិសិដ្ឋាបណ្ឌិតចំប្រសិទ្ធទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងឧស្សាហកម្មវិទ្យាសាស្ត្របច្ចេកវិទ្យានិងលវានុវត្តនៅទីស្តីការក្រសួងឯកឧត្តមគតិសិដ្ឋាបណ្ឌិតទេសរដ្ឋមន្ត្រីចំប្រសិទ្ធបានថ្លែងអំណរគុណដល់អង្គការ UNIDO ក្នុងកិច្ចខិតខំប្រឹងប្រែងបោះពុម្ពសៀវភៅណែនាំបច្ចេកទេសនេះជាភាសាអង់គ្លេសហើយអ្នកជំនាញនៃអគ្គនាយកដ្ឋានសហគ្រាសធនាគារតូចនិងមធ្យមនិងសិប្បកម្មបានសហការបកប្រែជាភាសាខ្មែរដើម្បីឲ្យសិភៅនេះមានគុណសម្បត្តិនិងជាត្រីវិស័យជួយដល់អាជីវកម្មខ្នាតមីក្រូតូចនិងមធ្យមអាចទាញសក្តានុពលនិងការងើបឡើងវិញនៃអាជីវកម្មរបស់ខ្លួនក្នុងអំឡុងពេលនឹងក្រោយវិបត្តិ COVID-19 ក៏ដូចជាការត្រៀមដោះស្រាយបញ្ហាកើតឡើងប្រហាក់ប្រហែលគ្នានេះជាយថាហេតុឯកឧត្តមសុកណារិនប្រធានតំណាងអង្គការ UNIDO ប្រចាំកម្ពុជាបានបង្ហាញនៅទឹកចិត្តរីករាយចំពោះសមិទ្ធផលការងារនិងបានរំលឹកបន្ថែមថាការិយាល័យអង្គការ UNIDO ប្រចាំនៅប្រទេសឥណ្ឌាក៏បានរៀបចំបង្កើត web portal ដើម្បីជួយដល់សហគ្រាសមីក្រូតូចនិងមធ្យមក្នុងការចាប់ផ្ដើមនិងស្ដារឡើងវិញព្រមទាំងធ្វើឲ្យអាជីវកម្មរបស់ពួកគាត់មានភាពល្អប្រសើរឡើង web portal នេះមានផ្ទុកឯកសារមេរៀនណែនាំជាក់ស្ដែងនិងបញ្ជីផ្ទៀងផ្ទាត់ដែលអាចទាញយកបានតាមគេហទំព័រ www.b3cmsme.org ឯកសារទាំងនេះបានបង្ហាញពីមធ្យោបាយនៃការកសាងឡើងវិញនិងកំណត់ផ្នែកអាជីវកម្មដែលសហគ្រាសមីក្រូតូចនិងមធ្យមអាចមានសក្តានុពលក្នុងការធ្វើឲ្យប្រសើរឡើងជាពិសេសមានឯកសារតាក់ទងនឹងការគ្រប់គ្រងផ្នែកប្រតិបត្តិការកម្លាំងពលកម្មសុខភាពនិងសុខភាពការងារឯកសារណែនាំនិងខិត្តប័ណ្ណបានរៀបចំឡើងជាពិសេសសម្រាប់ម្ចាស់សហគ្រាសអ្នកគ្រប់គ្រងនិងបុគ្គលិករបស់សហគ្រាសខ្នាតតូចបំផុតដែលពួកគាត់ត្រូវការចាំបាច់ក្នុងការស្វែងរកការណែនាំបង្ហាញផ្លូវនិងដំណោះស្រាយនៅពេលជំងឺរាតត្បាតប៉ះពាល់ទៅលើអាជីវកម្មរបស់ពួកគាត់ឯកសារទាំងនេះនឹងជួយឲ្យក្រុមហ៊ុនឬសហគ្រាសអាចយល់ដឹងនិងរកឃើញនូវចំណុចចាប់ផ្ដើមព្រមទាំងវិធីដើម្បីបន្តស្ដារឡើងវិញក៏ដូចជាការបន្តពង្រឹងដំណើរការរៀបចំផែនការអាជីវកម្មផងដែរ
ដោយមានការចង្អុលបង្ហាញនិងណែនាំរបស់ឯកឧត្តមគតិសិដ្ឋាមដិតចំប្រសិទ្ធឯកសារណែនាំនិងខិត្តប័ណ្ណទាំងនេះត្រូវបានបកប្រែជាភាសាខ្មែរដែលសហគ្រាសគ្រប់ប្រភេទអាចយកទៅប្រើប្រាស់បានឯកសារទាំងនេះផ្ដល់នូវគន្លឹះជាច្រើនពីស្តង់ដារអន្តរជាតិដែលមានស្រាប់ក៏ដូចជាប្រភពតកតងនឹងការកែលម្អឧស្សាហកម្មដែលសហគ្រាសអាចយកមកប្រើប្រាស់ក្នុងសកម្មភាពប្រតិបត្តិការនិងជួយដោះស្រាយនៅការគម្រិតកំហែងឬការរំខានដែលសហគ្រាសអាចនឹងកំពុងប្រឈមបន្ថែមលើនេះទៀតអង្គការ Unido ក៏បានរៀបចំផលិតនិងផ្សព្វផ្សាយឯកសារមួយទៀតតកតងនឹងការវិវត្តនៃ Digital និងការស្នើឧស្សាហកម្មឡើងវិញដើម្បីផ្ដល់ជាគុណប្រយោជន៍ក្នុងការពិចារណាយកមកប្រើប្រាស់ក្នុងការពង្រឹង Digital រូបនីយកម្មពិសេសជួយស្ដារអាជីវកម្មឲ្យបានកាន់តែឆាប់រហ័សនៅក្នុងក្របខ័ណ្ឌនេះវិស័យសំខាន់សំខាន់មួយចំនួនដែលត្រូវការគ្រប់គ្រងដំណើរការវិវត្តនៃ Digital និងការស្ដារឡើងវិញនៃឧស្សាហកម្មគឺការធ្វើនវានុវត្តន៍និង Digital រូបនីយកម្មការជំរុញការវិនិយោគនិងបច្ចេកវិទ្យាហេដ្ឋារចនាសម្ព័ន្ធប្រកបដោយគុណភាពនិងការផលិតប្រកបដោយភាពវៃឆ្លាតជាថ្មីទៀតឯកឧត្តមគតិសិដ្ឋាបណ្ឌិតទេសរដ្ឋមន្ត្រីចំប្រសិទ្ធបានសម្ដែងនៅទឹកចិត្តរីករាយចំពោះកិច្ចសហប្រតិបត្តិការនិងការប្រាជ្ញាចិត្តខ្ពស់របស់អង្គការ UNIDO សម្រាប់ចូលរួមអភិវឌ្ឍនៅកម្ពុជាជាមួយគ្នានេះក៏បានណែនាំឲ្យអគ្គនាយកដ្ឋានជំនាញធ្វើការផ្សព្វផ្សាយឯកសារនេះឲ្យបានទូលំទូលាយតាមក្របមធ្យោបាយដើម្បីឲ្យបានជ្រួតជ្រាបដល់ម្ចាស់សហគ្រាសខ្នាតមីក្រូតូចនិងមធ្យមដើម្បីជាត្រីវិស័យសម្រាប់ពង្រឹងការងើបឡើងវិញនៃអាជីវកម្មរបស់ពួកគេប្រធានរដ្ឋទេសនជនជាទីគោរពឯកឧត្តមគុនគីមទទួលជួបសម្ដែងការគួសមជាមួយលោកម៉ាក់ខបូលីនាយកទីភ្នាក់ងារស្វីសសម្រាប់អភិវឌ្ឍនិងសហប្រតិបត្តិការប្រចាំកម្ពុជាក្នុងជំនួបសម្ដែងការគួសមនិងពិភាក្សាការងារជាមួយឯកឧត្តមទេសរដ្ឋមន្ត្រីគុនគីមអនុប្រធានទី1គណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយលោកម៉ាក់ខបូលីនាយកទីភ្នាក់ងារស្វីសសម្រាប់ការអភិវឌ្ឍនិងសហប្រតិបត្តិការប្រចាំកម្ពុជាបានថ្លែងថារដ្ឋាភិបាលស្វីសគាំទ្រស្ថាប័នរាជរដ្ឋាភិបាលកម្ពុជាក៏ដូចជាក្រសួងអភិវឌ្ឍជនបទក្រសួងធនធានទឹកនិងអូតូនីយមគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយក្នុងការពង្រឹងប្រតិបត្តិការកាត់បន្ថយហានិភ័យគ្រោះមហន្តរាយនៅកម្ពុជាតាមរយៈអង្គការ PIN ដែលមានពាក្យពេញថា People in Need និងអង្គការ Action Aid អង្គការ PIN ដែលមានកិច្ចសហការជាមួយគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយទើបបាននឹងបញ្ចប់ជំហានទី1ក្នុងការអនុវត្តគម្រោងប្រព័ន្ធផ្ដល់ដំណឹងជាមុនពីករណីគ្រោះមហន្តរាយតាមរយៈសារជាសម្លេងតាមទូរស័ព្ទលេខ1294លោក Marcus Bowley បានកោតសរសើរចំពោះកិច្ចសហការលើគម្រោងនេះលោក Marcus Bowley បានលើកឡើងថាដោយផ្អែកតាមការអនុវត្តដំណាក់កាលទី1ដោយមានការសហការគាំទ្របានល្អពីគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយនោះរដ្ឋាភិបាលស្វីសនឹងបន្តផ្តល់ជំនួយឲ្យអង្គការ PIN បន្តគម្រោងនេះសម្រាប់ជំហានទី2ដើម្បីពង្រឹងប្រព័ន្ធផ្តល់ដំណឹងជាមុននេះឲ្យបានកាន់តែមានភាពទំនើបនិងអាចផ្តល់ដំណឹងដល់ប្រជាពលរដ្ឋនៅមូលដ្ឋានបានទូលំទូលាយជាងមុនទាន់ពេលវេលាពេលមានហានិភ័យគ្រោះមហន្តរាយកើតមានឡើងនៅទីតាំងណាមួយឯកឧត្តមទេសរដ្ឋមន្ត្រីគុនគីមបានវិតម្លៃខ្ពស់ចំពោះបេសកកម្មរបស់អង្គការដៃគូរបស់ទីភ្នាក់ងារស្វីសសម្រាប់ការអភិវឌ្ឍនិងសហប្រតិបត្តិការនៅកម្ពុជាដើម្បីឆ្លើយតបទៅនឹងគ្រោះមហន្តរាយឯកឧត្តមទេសរដ្ឋមន្ត្រីក៏បានថ្លែងអំណរគុណចំពោះទីភ្នាក់ងារស្វីសសម្រាប់ការអភិវឌ្ឍក៏ដូចជាប្រជាជននិងរដ្ឋាភិបាលនៃប្រទេសស្វីសដែលជានិច្ចកាលបានយកចិត្តទុកដាក់ឧបត្ថម្ភគាំទ្រដល់ការអភិវឌ្ឍវិស័យគ្រោះមហន្តរាយផ្សេងៗនៅកម្ពុជាឯកឧត្តមទេសរដ្ឋមន្ត្រីក៏បានជម្រាបជូនលោក Marcus Bowley ពីផែនការសកម្មភាពជាតិសម្រាប់កាត់បន្ថយហានិភ័យគ្រោះមហន្តរាយឆ្នាំ2023និងស្នើរដ្ឋាភិបាលស្វីសជួយគាំទ្រដល់ផែនការសកម្មភាពនេះផងដែរប្រធានទូតទេសនិកជនជាទីគោរពទេសាភិបាលធនគារជាតិនៃកម្ពុជាឯកឧត្តមជាចន្ទោអញ្ជើញជាអធិបតីនៅក្នុងពិធីសម្ពោធអគារធនគារជាតិនៃកម្ពុជាសាខាខេត្តតាកែវថ្លែងក្នុងពិធីចម្រើនព្រះបរិត្តពុទ្ធជ័យមង្គលនិងដាក់ឲ្យដំណើរការអគារសាខាធនគារជាតិនៃកម្ពុជាខេត្តតាកែវដែលប្រធ្វើនៅព្រឹកថ្ងៃទី8ខែតុលាឆ្នាំ2020ឯកឧត្តមជាចន្ទោអគ្គទេសាភិបាលធនគារជាតិនៃកម្ពុជាមានប្រសាសន៍ថា
អគារថ្មីសាខាធនាគារជាតិនៃកម្ពុជាខេត្តតាកែវនេះគឺជាសមិទ្ធផលរបស់សង្គមក្នុងវិស័យធនាគារថ្មីមួយបន្ថែមទៀតសម្រាប់ប្រជាជនក៏ដូចជាអាជ្ញាធរខេត្តតាកែវប្រើប្រាស់ដែលមិនត្រឹមតែបានរួមចំណែកបង្កើនសុភមភាពក្រុងខេត្តតាកែវឲ្យកាន់តែស្អាតបន្ថែមទៀតប៉ុណ្ណោះទេតែក៏បានរួមចំណែកអភិវឌ្ឍខេត្តតាកែវឲ្យកាន់តែរីកចម្រើនស្របតាមគោលនយោបាយរបស់រាជរដ្ឋាភិបាល ក្រុមការដឹកនាំប្រកបដោយគតិបណ្ឌិតរបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាឯកឧត្តមអគ្គទេសាភិបាលធនាគារជាតិនៃកម្ពុជាបានមានប្រសាសន៍គួរបញ្ជាក់ថារយៈពេល 5ឆ្នាំបន្ទាប់ពីប្រទេសកម្ពុជាទទួលបានសុខសន្តិភាពពេញលេញធនធានគិច្ចនៃកម្ពុជាមានឱកាសគ្រប់គ្រាន់ក្នុងការអភិវឌ្ឍនិងធ្វើទំនើបកម្មវិស័យធនធានគិច្ចនៃកម្ពុជាពិសេសអនុវត្តបានយ៉ាងពេញលេញនៅមុខងារនិងភារកិច្ចរបស់ខ្លួនដែលមានចែងនៅក្នុងច្បាប់ស្តីពីការរៀបចំនិងការប្រព្រឹត្តនៅធនធានគិច្ចនៃកម្ពុជាទន្ទឹមនឹងនេះសាខាធនធានគិច្ចនៃកម្ពុជារាជធានីភ្នំពេញខេត្តទាំងអស់ក្នុងនោះសាខាធនធានគិច្ចនៃកម
ក្នុងឱកាសនេះឯកឧត្តមជាចន្ទោបានមានប្រសាសន៍បញ្ជាក់បន្តថាការរីកចម្រើននៃអាគារធនាគារជាតិនៃកម្ពុជាក្នុងនោះរួមទាំងអាគារសាខាធនាគារជាតិនៃកម្ពុជាខេត្តតាកែវផងដែរបានឆ្លុះបញ្ចាំងពីភាពរឹងមាំនៃវិស័យធនាគារនិងរៃវត្ថុនៅកម្ពុជាជំនឿទុកចិត្តលើប្រាក់រៀលព្រមទាំងជំនឿទុកចិត្តលើរដ្ឋាភិបាលដែលមានសម្ដេចតេជោនាយករដ្ឋមន្ត្រីជាប្រមុខ ក្នុងការរក្សាបាននូវសន្តិភាពស្ថិរភាពនយោបាយនិងវឌ្ឍនភាពជាតិក្នុងរយៈពេល20ឆ្នាំចុងក្រោយនេះវិស័យធនាគារមានការអភិវឌ្ឍរីកចម្រើនគួរឲ្យកត់សម្គាល់ទាំងទំហំប្រតិបត្តិការនៅវិស័យនេះបានកើនឡើងចំនួន 148 ដងក្នុងនោះឥណទានបានកើនឡើងចំនួន 284 ដងចំណែកឯប្រាក់បញ្ញើបានកើនឡើងចំនួន 187 ដង ហើយបច្ចុប្បន្នប្រជាជនពេញវ័យនៅកម្ពុជាប្រមាណ 70% ទទួលបានសេវាហិរញ្ញវត្ថុសមិទ្ធផលថ្មីនេះត្រូវបានកសាងឡើងដើម្បីឆ្លើយតបទៅនឹងតម្រូវការចាំបាច់របស់ទីផ្សាររួមនឹងចំណែកអនុវត្តកម្មវិធីកំណែតម្រង់ការគ្រប់គ្រងហិរញ្ញវត្ថុសាធារណៈរបស់រដ្ឋាភិបាលហើយដូច្នេះហើយទើបយើងចាត់ទុកសាខាធនាគារជាតិនៃកម្ពុជាខេត្តតាកែវនេះគឺជាសមិទ្ធផលរួម និងជាមតនភាពរួមរបស់យើងទាំងអស់គ្នាហើយសូមរួមគ្នាថែរក្សានិងប្រើប្រាស់ទ្រព្យសម្បត្តិសាធារណៈរបស់រដ្ឋឲ្យមានប្រសិទ្ធភាពនិងស្ថិតស្ថេរយូរអង្វែងតរៀងទៅនៅក្នុងឱកាសនេះដែរឯកឧត្តមអគ្គទេសាភិបាលធនាគារជាតិនៃកម្ពុជាបានកោតសរសើរនឹងវិធីតម្លៃខ្ពស់ចំពោះមន្ត្រីបុគ្គលិកធនាគារជាតិនៃកម្ពុជាក្រុមលំដាប់ថ្នាក់ដែលបានខិតខំប្រឹងប្រែងបំពេញការងារប្រកបដោយស្មារតីទទួលខុសត្រូវខ្ពស់ និងសម្រេចបានសមិទ្ធផលជាច្រើនជូនធនាគារជាតិនៃកម្ពុជាក៏ដូចជាបានរួមចំណែកអភិវឌ្ឍវិស័យធនាគារនៃកម្ពុជាឲ្យមានការរីកចម្រើនទទួលបានការគាំទ្រនិងជំនឿទុកចិត្តពីសាធារណជនជាតិអន្តរជាតិជាលំដាប់រហូតមកដល់បច្ចុប្បន្ននេះ ព្រឹទ្ធមន្ត្រីទេសជនជាទីគោរពសិក្ខាសាលាស្ដីពីកតបកិច្ចគណៈនៃនិងសវនកម្មនិងបច្ចុប្បន្នភាពនៃច្បាប់សារពើពន្ធ ឯកឧត្តមងីតាយីបានមានប្រសាសន៍គូបញ្ជាក់ថាក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុដែលមានក្រុមប្រឹក្សាជាតិគណនីជាសេនាធិការរៀបចំសិក្ខាសាលានេះឡើងក្នុងគោលបំណងដើម្បីផ្សព្វផ្សាយនិងបញ្ជ្រាបការយល់ដឹងអំពីច្បាប់និងបបញ្ញត្តិពាក់ព័ន្ធនឹងគណនីនិងសវនកម្មនៅកម្ពុជាសារៈប្រយោជន៍និងកាតព្វកិច្ចនានាដែលសហគ្រាសត្រូវអនុវត្តក្នុងនោះរួមមានកាតព្វកិច្ចកាន់បញ្ជីគណនីកាតព្វកិច្ចរៀបចំរបាយការណ៍ហ
ឯករាជ្យឯកឧត្តមបានលើកឡើងអំពីឧត្តមប្រយោជន៍និងគុណសម្បត្តិជាច្រើនរបស់ច្បាប់ស្តីពីគណនេយ្យនិងសវនកម្មនៅវិធានពាក់ព័ន្ធដែលមានជាអាត1បង្កើននិងលើកកម្ពស់តម្លាភាពនិងសុក្រិតភាព
nay ai cả sang cái nền ấy nâng rồi bay cao ngày mặt thổ rồi bao hạ kia đang ai bằng cao nơi chấm nước tục chất rồi bao xa thiên hạ chốn mặc lớp hạ kia cả đôi chía tâm lục chất rồi bao viên dục cánh không sốc nước bờ tế pí chấm rấn cái nền này dập hiếp nâng áp hiệp ba là cái lõ rồi bao hạ kia bảy bằng cao còn lập hiếp nâng sự mặt tập hiếp thôn thiên mình đấu chia cái nền này gì có nâng sao và nã có nâng lớp cầm búa vị trí chỉ vẽ cái nền ấy nâng sao và nã cắm bốn chấm rít bằng thám nâng trô trống để răn trả phép nây tiếp xa mù lột thốn prom tiếng bằng có lẽ khả áo xa khá rít thông tốt nâng mặt chúm miên là tập hiệp cho rung khăn nông tiếp xa mù lột thốn nê bê ả nạ cốt prám chuối bằng có nơi là tập hiệp nây ca tập tu bạn ả nạ tiến tì bà mối bằng cá ớt ca nghe khăn nông vị say kẹt nà nấy nâng sao vần ả cám chung pra chìa bà rốt nâng tì bà mpí rộ bài ca hà rai bà thô đai bằng cá ớt lãng đòi ăn hồn lõng tăng chì bạc ní cư chìa mù lật thán phó đồng miến hà rai bà thô tại mười cốt nông ca bằng hai rộ bài ca hà rai bà thô đam bấy bà cạp bồn đá đai thơ áo ca bà mô bốn miếng bà sật phịp